bà chúng mìnhสู้bà chụp nên thay cho một sự chiến learning bà cái này sự chiến learning nó bằng hai nhận học ni pi cả đó sai bánh ha nó pi bụng mà bóng ôn connect the code file pi tu sắp cái đó pi file cái đó nó pi để bụng mà bóng ôn connect password bụng mà bóng ôn vay typing nó lư keyboard computer mà bụng mà bóng ôn vì ở tầm này cả tê pi bụng mà bóng ôn vay tới ali code để dùng vay được keyboard nó vì ở tầm này cả cái lại dùng connect password này tê chẳng video nàyខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីការដោះស្រាយបញ្ហានេះចឹងកុំចាំយូរតោះយើងចូលទៅមើលទាំងអស់គ្នាតែមុនទៅមើលពុកម៉ែបងប្អូនអាចចូលមើលវីដេអូផ្សេងៗទៀតបាននៅក្នុង link description ដែលខ្ញុំដាក់នៅខាងក្រោមវីដេអូបាទចឹងកុំខាត់ពេលយូរតោះយើងទៅមើលទាំងអស់គ្នាសួស្តីអ្នកនរគ្នាបាទនៅពេលនេះយើងចូលមកដល់នៅក្នុង computer យើងហើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងវីដេអូខ្ញុំគឺចង់បង្ហាញអ្នកនរគ្នាអំពីការដោះស្រាយបញ្ហានៅពេលដែលពុកម៉ែបងប្អូន connect password Wi-Fi ឧទាហរណ៍ថាគឺ password Wi-Fi អញ្ចឹងពេលពុកម៉ែបងប្អូន connect គឺត្រូវការ connect ជាមួយនឹង password បែបនេះបាទកន្លែងដែល Wi-Fi ថ្មីៗអញ្ចឹងទៅនៅពេលដែល connect password បែបនេះពុកម៉ែបងប្អូនត្រូវវាយ password ចូលដោយប្រើប្រាស់ keyboard របស់ពុកម៉ែបងប្អូនតែនៅពេលដែលវាយ keyboard ចូលទៅវាអត់ដំណើរការទេវាអត់មាន load អីទាំងអស់បែបនេះឯងបាទអញ្ចឹងវីដេអូខ្ញុំនឹងបង្ហាញអ្នកនរគ្នាតើធ្វើដូចម្ដេចដើម្បីឲ្យ keyboard យើងនឹងវាយទៅដំណើរការកន្លែងហ្នឹងវិញបាទសូមបញ្ជាក់អ្នកនរគ្នា keyboard វាយនៅកន្លែងផ្សេងដើរមក Word Excel អីដើរប៉ុន្តែនៅពេលដែល connect password ជាមួយនឹង Wi-Fi ផ្សេងៗវាអត់ដំណើរការឲ្យយើងវាយ load password មកកន្លែងហ្នឹងទេគឺនៅចេញចឹងឯងដោយអត់មានលេខ password នោះទេបាទអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកគ្នានៅវីដេអូនេះបាទអញ្ចឹងពុកម៉ែបងប្អូនដើម្បីដោះស្រាយនៅបញ្ហានេះពុកម៉ែបងប្អូនត្រូវចូលទៅកាន់កម្មវិធីម្យ៉ាងដែលគេហៅឈ្មោះថា Run ពុកម៉ែបងប្អូនអាចចូលបានដោយពីររបៀបបាទទី1ពុកម៉ែបងប្អូនអាចចូលទៅកាន់ search បាទចូល search ហើយពុកម៉ែបងប្អូនអាចវាយពាក្យថា Run បាទពុកម៉ែបងប្អូនអង់គ្លេស Run វាយពាក្យ or បាទ UN ហ្នឹងមកបាទនេះវាឃើញ load Run ហ្នឹងមកពុកម៉ែបងប្អូនចុចបើកមកបាទនេះគឺគេហៅថាវាយចូលដោយពាក្យថា search យើងវាយតាម search ដើម្បីចូលកម្មវិធី run នឹងឯងបាទមួយទៀតពុកម៉ែបងប្អូនអាចចុច shortcut key ដោយចុច keyboard យើងចុចអារូបសញ្ញា window នៅលើ keyboard របស់យើងនឹងបូកជាមួយនឹងអក្សរ O ពុកម៉ែបងប្អូនចុចមកបាទអញ្ចឹងវា load មកដូចគ្នាគឺយើងបើកបានពីររបៀបនៃការបើកកម្មវិធី run នឹងឯងនៅពេលបើកពុកម៉ែបងប្អូនត្រូវវាយចូលបាទអញ្ចឹងខ្ញុំលុបអានេះចោលមកអ្នកគ្នាខ្ញុំលុបចោលតោះមកអ្នកគ្នាវាយតាមខ្ញុំមកបាទអ្នកគ្នាវាយពាក្យថា C T F M O N បាទតោះមកអ្នកគ្នាចុច dot E X E បាទគ្រាន់តែប៉ុណ្្នឹងបន្តមកអ្នកគ្នាចុច OK មកបាទអ្នកគ្នាចុច OK មកបាទបន្ទាប់ពីចុច OK ហើយពុកម៉ែបងប្អូនចូលទៅកាន់មើល password របស់យើងតើវាដំណើរការវិញនៅ keyboard យើងវាយដំណើរការធម្មតាទេប៉ុន្តែនៅពេលដែល connect password ជាមួយនឹង internet បាទគឺ connect ដោយប្រើ password បែបនេះស្រាប់តែវាអត់ដំណើរការឥឡូវយើងបានវាយមិញរួចហើយពុកម៉ែបងប្អូនអាចវាយតាមនឹងមកគឺខ្ញុំបញ្ជាក់ម្ដងទៀតគឺ ctfmon.exe តើមកវាយចឹងហើយអ្នកគ្នាចុច OK មកឥឡូវអ្នកគ្នាអាច connect password បានហើយអ្នកគ្នាចុចមើលវាដើរអត់ឃើញអត់ពុកម៉ែបងប្អូនមុនដំបូងគឺវាដើរទេបើសិនជាកុំព្យូទ័រពុកម៉ែបងប្អូនមានបញ្ហាហ្នឹងពុកម៉ែបងប្អូនអាចធ្វើការដោះស្រាយតាមវីដេអូរបស់ខ្ញុំបានបាទអញ្ចឹងឥឡូវខ្ញុំ connect វាមកហើយកាលមុនវាអត់ដើរទេឥឡូវវាដើរឃើញអត់អ្នកគ្នាបន្តមកអ្នកគ្នាធ្វើការ connect ទៅបាទអញ្ចឹងបើសិនជាកុំព្យូទ័រពុកម៉ែបងប្អូនមានបញ្ហាហ្នឹងពុកម៉ែបងប្អូនធ្វើតាមខ្ញុំមកដោយពុកម៉ែបងប្អូនចូលទៅកាន់ផ្ទាំង run ដោយពុកម៉ែបងប្អូនចុច search ឬក៏ពុកម៉ែបងប្អូនចុច shortcut ដោយចុច window អក្សរ O ក៏បានបាទអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងដើម្បីបង្ហាញអ្នកនរគ្នាបាទយ៉ាងមិនហើយអ្នកនរគ្នាបន្ទាប់ពីការបង្ហាញរបស់ខ្ញុំអំពីការបង្ហាញនៃការដោះស្រាយបញ្ហា password របស់ពុកម៉ែបងប្អូនអត់ដំណើរការពេលពុកម៉ែបងប្អូនចុចលើ keyboard វាអត់ដំណើរការអញ្ចឹងពុកម៉ែបងប្អូនអាចធ្វើតាមវីដេអូដែលខ្ញុំបង្ហាញនេះបានបាទបើសិនជាពុកម៉ែបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍បាទកុំភ្លេចចុច subscribe បាទហើយនឹងចុច like នៅវីដេអូរបស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូល្អៗបែបនេះបន្តទៀតនៅពេលខាងមុខបាទសង្ឃឹមថានឹងជួបពុកម៉ែបងប្អូននៅវីដេអូក្រោយ See you the next time bye bye